ជួបបាទព្រមតែកូនចៅក៏សូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅអាចទីបំផាត់នៅសពប្រសិទ្ធិពរឲ្យភ្ញៀវកិត្តិយសបងប្អូនមានវិញ្ញាតាយ៉ាងអស់ជួបតែសេចក្តីសុខសេចក្តីចម្រើនសូមឲ្យជួបនៅពររបស់ព្រះសម្មាសម្ពុទ្ធទាំង4មួយអាយុសូមឲ្យមានអាយុយឺនយូរពីវណ្ណៈសូមឲ្យមានពរសម្បុរកាយពូផងស្រកល្អបីសុខៈសូមឲ្យសុខកាយសบายចិត្តសុខលេខសុខកាយល្អប្រណិតសុខល្អបំផុតក្នុងស្ថានបាទណោះក៏ឃើញថាមានបងប្អូនយើងអំពីទីចិត្តទីឆ្ងាយសត្វសង្ឃតែជាមានប្រជាពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លានេះបាននាំយកនៅចាត់ទុកបច្ច័យមកបំពេញមហាកង្ការកសលនៅក្នុងពិធីបន់កថាអតេននៅកសលរៀងខ្លួននៅក្នុងឱកាសនេះបាទទឹកនេះកសលប្រសិទ្ធិពរជ័យសិរីសួស្តីវិបលសព្ទគ្រប់ប្រការដែលមានដល់លោកលោកតាមានបងប្អូនទាំងអស់សូមឲ្យប្រាថ្នាចិត្តណាសូមឲ្យប្រាថ្នារូបសម្ផស្សរៀនសូត្រចាប់ចេះ100ឆ្នាំចាប់100ជាតិកំបីគ្រៀងដូចក្តីប្រាថ្នាសូមឲ្យក្មួយកុមារាកុមារីចេះអក្សរខ្មែរចេះបកកែនឹងអក្សរយួនចេះមមមួននឹងអក្សរបារាំងចេះខ្លាំងនឹងអក្សរអាមេរិកចេះខ្ទេចនឹងអក្សរអង់គ្លេសចេះទៀតគេនឹងអក្សរសូវៀតចេះតទៅទៀតនឹងអក្សរកាណាដារៀនព្រឹថ្លាបញ្ញាវិទ្យាវត្តធំតូចកើតមានប្រជាលោកតាមានបងប្អូនយើងទាំងអស់ប៉ុនកងសច្ចាប្រាថ្នានៅសម្បត្តិណាមួយពិតពរណាមួយក៏សូមឲ្យសម្រេចដោយសេចក្តីប្រាថ្នាទៅphải chẳng phá tôi chứ bị đụng quay máu ý kìa đừng bính bé nè em ưu chuyện đi chối có xa là ba lục lục ta miên bọn bộ dương thìแต่บ้านในเกณฑ์มาดูรถเราต้องพิธีบังคับเราต้องโอกาสนี้ส่วนบ้านเราได้สิ่งใดลุกต้องปรับพุทธศาสนาหรือว่าเยอะโดยตัวรถต้องเราต้องไปเวลียต้องมองดูกันบาดเยตายเยกระทาเชือกเบลบานส่งมันตัวเป็นเจยเต้าแต่ออกเนี่ยได้แต่ใบยืนบานตัวรถพระบาทแต่ใบยืนบานตัวรถต้องแต่ออกเนี่ยนั่นไงเราเป็นมวยชิ้นน้ำเมียนมานอนบนน้ำเนี่ยมันน้อยvà đây là tên các thành phố con là yêu vào dàn nhanh tăng đồng nhau thằng công ty làm hàng đầu đây là chi tiết và chúng ta đang làm chi tiết phương cái hai bao giờ cái thả bàn bằng góc lưng chẳng cái số bao bộ dân của rất nhiều muốn có ta một ta một đôi sport rồi bàn ping sport các bạn ping sport nấu đập nhận ti tiết đấy bạn ta về về đi bóng đập mối dựng trên sport tại bài đòn là ngày